បានហើយបងបានលើកអីទៅពួកឯងនិយាយពីយប់មិញអស់ហើយបងអាចឲ្យពួកឯងទៅទាំងអស់គ្នាបាននោះទេបើទៅទាំងអស់គ្នាវាគាត់ជាមានរឿងបងនេះពីរថ្ងៃហើយណាបងយកអត់ដឹងតែពួកគេទៅណានោះទេមកដឹងតាតែពីរថ្ងៃឥឡូវនេះមកជួននៅសង្កេតមកហើយនឹងអាចជួយដោះស្រាយពួកយើងបាន យកក្នុងបងធ្វើជាខ្នើយពេលឯកាបងជាអ្នកយល់ចិត្តបងជាអ្នកលួងលោម សួស្តីអ្នកនរគ្នាខ្ញុំយ៉ាងហានបង អូនក៏មានបងដែរយើងចំណាយពេលរួមគ្នាបងជាសម្ព័ន្ធភាពស្នេហ៍តើអូនកញយបងទេពេលអូនស្រវឹងគួរស្រឡាញ់ពេលអូនស្រវឹងគួរខ្លាញ់ទើបដឹងថាស្រឡាញ់អូនពេញបាន ហើយក៏ជារបស់ដែលយកមកបាយពួកគេដោយសារតែរបស់មួយនេះហើយបានគេអាចចាប់ខ្លួនពួកគេបានចឹងខ្ញុំនឹងជួយសង្កេតពីរឿងមួយនេះព្រោះរឿងមួយនេះគួរតែដូចជាធ្ងន់ធ្ងរខ្លាំងណាស់ហើយខ្ញុំនឹងស្វែងរកពួកគេដោយប្រើប្រាស់របស់មួយនេះផងដែរអេឈប់សិនឆែកកាមេរ៉ាតើវាមិនស្រួលមិនអីច្រើនណាស់ណា ចង់សំនឹងអូនរហូតរហូតដល់ពេលអូនភៀងឃើញមុខ អឺខ្ញុំអត់ដឹងថាមានកាមេរ៉ាបានហើយកុំនិយាយច្រើនពេកខ្ញុំសង្ឃឹមថាលោកអាចរកពួកគេឃើញទេចាស់អរមួយទៀតលោកអាចប្រាប់រឿងមួយនេះទៅអ្នកណាម្នាក់បាននោះទេខ្ញុំសង្ឃឹមថាលោកនឹងជួយលាក់បាំងឲ្យក្រុមពួកខ្ញុំផងដែរគឺពួកខ្ញុំអត់ចង់ឲ្យមានសារព័ត៌មានចុះរយៈរយៈនោះទេមិនបាច់បារម្ភទេលោកព័ត៌មានតែបន្តិចក៏ខ្ញុំឲ្យលោកដែរ បងជាអ្នក ជូជូឯងចាប់ហាត់ទៅនេះ បងជាអ្នកលួងលោមសង្ឃឹមថា តែពួកយើងទៅ អូនក៏មានបង និយាយសុំគេអីដូចយើងមិនសូវមិនសូវមិនទេវិញខ្ញុំគួរតែទៅដែរហើយមើលទៅ សម្ព័ន្ធភាពស្នេហ៍តើអូនកិនដូចបងទេពេលអូនស្រវឹងគួរស្រឡាញ់កំដរជូទឹងទេដល់ពេលឈឺចាប់នងនងទាំងថាផងថាបងក៏ឈឺចាប់ដែរពេលអូនស្រវឹងបងសំឡឹងពេលអូនស្រវឹងបងសឹងចឹងចង់បានឈប់ពេលចឹងឲ្យមានតែចង់សំឡឹងអូនរហូតរហូតដល់ពេលអូនភៀងឃើញមុខបង អេអ៊ីហងឯងអាចជិះខ្ញុំស្ទប់ផងបានអត់ okay. How many cookies can a good cook cook if a good cook can cook good cookies? A good cook can cook as much cookies as a good cook can cook cookies. ស្អីឯងហ្នឹងយីបងអាហ្នឹងខ្ញុំទៅតែរៀនមកបងអញ្ចឹងហើយខ្ញុំត្រូវតែសាកល្បង គួរខ្លាំងទើបដឹងថាស្រឡាញ់អូនពេញបានអូនកំដរអូន អេឯងធ្វើអីហ្នឹង ដល់ពេលឈឺចាប់ម្ដងម្ដងដឹង ខ្ញុំចង់រកបន្ទប់ទឹកហ្នឹងឯងចឹងប្រហែលជាទីនេះមិនមែនបន្ទប់ទឹកទេចឹងចឹងប្រហែលជាមាននៅខាងនោះហើយ okay អរគុណច្រើនចឹងខ្ញុំទៅសិនណា យើងត្រឹងចង់បាញ់ឈប់ពេលត្រឹមនឹងឲ្យមានតែយើងពីរនាក់ នេះកុំសូវប្រកាន់គេអីគេតែងតែបែបហ្នឹងឯង រហូតដល់ពេលអូន អូមិនអីទេអាចថាទៅតែស្គាល់គ្នាអញ្ចឹងទៅអាចនឹងមិនសូវទុកចិត្តបងហើយខ្ញុំដូចអត់សូវទុកចិត្តមានស្រីហ្នឹងមិនឯងមើលទៅនាងដូចជាមកមកលើពួកយើងដូចមិនដឹងឯងណែធ្វើអីហ្នឹងហងអញគិតតែឯងទេមិនគិតតែឯងឯងនាងថានាងមានបងស្រីហេតុអីបានខ្ញុំមិនដែលឃើញចឹងនាងនិយាយតែដល់បងស្រីនាងអាសាទៅក្រៅទៅបន្ទប់មួយនោះហ៎បន្ទប់